ខ្ញុំធ្លាប់បានស្គាល់ខ្ញុំធ្លាប់បានយល់ក្រុមបាត់ដំបងក្រុមនៅសង្ខានគ្មានក្តីសើមងអបាញ់ដំបងឥឡូវស្អែកឆ្ងាយខ្ញុំតែងស្រមៃយំថ្ងៃជានិចលេចអនុសាវរីយ៍ទាំងឡាយកន្លែងធ្លាប់លេងប្រឡែងពីកាយជាង10ឆ្នាំផ្លាយអូនពេញក្រមុំអនុសាវរីយ៍មកដល់រីសព្រមានគុតមកចាំតែឈ្មោះតែរូបសម្រងព្រលឹងមានបងតែត្រង់យ៉ាងណាដែរទៅនួនឡងអបាញ់ដំបងគូក្រងខ្ញុំនៅឯណាចាំតែឈ្មោះ